ក្រមមន្ត្រីកយនៅក្នុងខេត្តកំពតគឺបានខាត់រថយន្តយីដុបដឹកស្ករស2គ្រឿងដែលគ្មានច្បាប់រថយន្តយីដុបដឹកស្ករសយ៉ាងហោចណាស់2គ្រឿងត្រូវបានក្រមមន្ត្រីកយសាខាខេត្តកំពតខាត់បានកាលពីវេលាម៉ោងប្រមាណ 9:15 នាទីយប់ថ្ងៃទី7តុលាម្សិលមិញនៅតាមបណ្ដាផ្លូវជាតិលេខ3ត្រង់ចំណុចឃុំព្រៃឃុំស្រុកទឹកឈូខេត្តកំពតបន្ទាប់ពីរកឃើញថារថយន្តទាំងនោះពុំមានលិខិតអនុញ្ញាតដឹកជញ្ជូនត្រឹមត្រូវសមត្ថកិច្ចបានដឹងថាស្ករសទាំងនោះត្រូវបានគេដឹកចេញពីកំពង់ផែកែវផុសឆ្ពោះទៅកាន់ខេត្តតាកែវតែតោងទៅនឹងករណីនេះលោកតុងប៊ុនធឿនដែលជាអនុប្រធានសាខាកយនឹងរដ្ឋកោដែលដឹកនាំប្រតិបត្តិការផ្ទាល់បានប្រាប់បណ្ដាញព័ត៌មានអប្សរា ANN ឲ្យដឹងថារជនយីដុបដឹកស្ករខាងលើគឺគ្មានឯកសារពន្ធត្រឹមត្រូវទេទើបលោកខាត់ជាបណ្ដោះអាសន្នដើម្បីឲ្យម្ចាស់យកឯកសារពន្ធមកធានាទំនិញរបស់ខ្លួនទៅវិញក៏ប៉ុន្តែរហូតមកដល់ពេលនេះនៅមិនទាន់មានឯកសារណាបង្ហាញថាទំនិញទាំងនោះមានពន្ធស្របច្បាប់ឬក៏អត់នោះទេចា៎សង្ឃឹមថាមិនពិនិត្យតែធំពន្ធច្បាប់ទេណាពិនិត្យទៅលើគុណភាពផងចា៎តើមានសុវត្ថិភាពអត់បាទនឹងតេតងទៅនឹងមន្ត្រីការគ្រប់គ្រងបាទ